คู่มิตรเพียบอ่อนรางจิตปีตีแต่จิตคู่ตำเกาอีกตีใบร้องสี ក្រុមប្រកួតបានត្រូវក្រុមគ្រូពេទ្យបញ្ចុះការប្រកួតក្នុងទឹកទី3ដូច្នេះជ័យជម្នះបានទៅលើកីឡាករបង្គោលខៀវមកឡាវថោ